អនាគតគូដណ្ដឹងតារាសម្ដែងសួងស៊ីធឿនតួស្រីនៅក្នុងរឿងគ្មានថ្ងៃបញ្ចប់ជួបនឹងគ្រោះថ្នាក់ចរាចរណ៍បាត់បង់ជីវិតភ្លាមៗពិតជាគួរឲ្យសោកសង្រេងខ្លាំងណាស់សម្រាប់តារាសម្ដែងសួងស៊ីធឿនដែលជាតួអង្គមួយរូបដែលសម្ដែងនៅក្នុងរឿងគ្មានថ្ងៃបញ្ចប់របស់ស្ថានីយ៍ទូរទស្សន៍ CTN នៅពេលនេះកញ្ញាកំពុងតែមានទុកជាទម្ងន់ដោយសារតែអនាគតគូដណ្ដឹងរបស់គាត់បានទទួលមរណភាពកាលពីម្សិលមិញដោយគ្រោះថ្នាក់ចរាចរណ៍រហូតបាត់បង់ជីវិតភ្លាមៗកញ្ញាសួងស៊ីធឿនដែលជាតារាសម្ដែងមួយរូបកំពុងតែលេចធ្លោយ៉ាងខ្លាំងនៅក្នុងវិស័យសិល្បៈដោយសារតែកញ្ញាចិត្តភ្ជាប់ពាក្យជាមួយនឹងគូដណ្ដឹងក៏សម្រេចចិត្តចាក់ចេញពីសិល្បៈតាមបំណងគូដណ្ដឹងតែអកុសលបានធ្វើឲ្យអនាគតគូដណ្ដឹងរបស់កញ្ញាជួបនឹងហេតុការណ៍បែបនេះអនាគតគូដណ្ដឹងរបស់កញ្ញាសួងស៊ីធឿនមានឈ្មោះថាយ៉ងសុដារ៉ាបានជួបគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃទី28សីហាវេលាម៉ោង 16:06 នាទីនៅចំណុចមុខយានដ្ឋានជាងស្រុនផ្លូវ115ស្ថិតនៅក្នុងភូមិខ្ពប់វែងសង្កាត់កំពង់សំណាញ់ក្រុងតាខ្មៅមុនពេលកើតហេតុគេឃើញអ្នកជិះម៉ូតូជិះចែងរថយន្តក្នុងទិសដៅពីកើតទៅលិចហើយក៏បានទាក់ដៃចង្កូតបណ្ដាលឲ្យខ្ទាតមនុស្សចូលក្រោមកង់ខាងក្រោយនៃជំហៀងរថយន្តខាងឆ្វេងដែលមានម៉ាក Grand Tour ពណ៌ខៀវពាក់ស្លាកលេខភ្នំពេញ 3B36-44 បណ្ដាលឲ្យស្លាប់ភ្លាមនៅកន្លែងកើតហេតុយ៉ាងអនោចអធមក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយកញ្ញាសួងស៊ីធឿនក៏បានបង្ហោះសារបង្កប់ទៅដោយន័យនៅពីមុខសពអនាគតគូដណ្ដឹងដោយនិយាយថាកុំខ្លាចណាបងអូននៅចិត្តបងខែ11យើងនឹងភ្ជាប់ពាក្យគ្រាន់តែបានអាននៅសារទាំងនេះហើយមហាជនជាច្រើនក៏បាននាំគ្នាបញ្ចេញមតិដូចគ្នាផងដែរថាចូលរួមសោកស្ដាយផងចែបងតារាគាត់បានសុខហើយនេះគឺជាហេតុការណ៍មួយដែលកញ្ញាឈឺចាប់បំផុតព្រោះថាកញ្ញាសួងស៊ីធឿនត្រូវភ្ជាប់ពាក្យនៅដើមខែកញ្ញាខាងមុខនេះផងបែរជាមកជួបរឿងបែបនេះទៅវិញដូច្នេះក្រុមសារព័ត៌មានពិតជាសោកស្ដាយខ្លាំងណាស់ចំពោះការបាត់បង់នៅអនាគតគូដណ្ដឹងរបស់កញ្ញាសួងស៊ីធឿនហើយក៏សូមចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំចំពោះក្រុមគ្រួសារនៃសពផងបាទនេះគឺជារឿងអកុសលខ្លាំងមែនទែនសម្រាប់កញ្ញាសួងស៊ីធឿនដែលជាតារាសម្ដែងមួយរូបដែលលេចធ្លោហើយធ្លាប់បានសម្ដែងរឿងល្បីៗជាច្រើននៅពេលនេះគឺត្រូវជួបរឿងអកុសលដោយអនាគតគូដណ្ដឹងបាត់បង់ជីវិតមុនថ្ងៃភ្ជាប់ពាក្យបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News